ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីក្បួនទស្សន៍ទាយហោរាសាស្ត្រប្រចាំថ្ងៃរបស់លោកគ្រូចិនសាដែលកត់ទីឈុត 100% អំពីឆ្នាំទាំង12នេះផងដែរហើយដូចនេះដើម្បីឲ្យការទស្សន៍ទាយនេះកាន់តែឈុត 100% សូមបងប្អូនកុំភ្លេចធ្វើការបួងសួងខមមិនពៀតសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកអ្នកនៅទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសុខសុធភាពជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាឲ្យតែងតែបានសម្រេចជាក់ជាពុំខានសូមបងប្អូនជួយបិទអនឡាញនិង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរសាស្ត្រជំនឿហរសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរសូមជូនហរសាស្ត្រប្រចាំថ្ងៃចាប់ត្រូវនៅថ្ងៃសៅរ៍ទី25ខែមករាឆ្នាំ2020នេះផងដែរចាដល់យើងចាំមើលឆ្នាំជាដំបូងគេនោះគឺជាឆ្នាំជូតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំជូតបងទេវតាប្រុសធាតុទឹករាសីថ្ងៃនេះគឺស្រចោនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយនឹងកើតឡើងចំពោះមុខផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងពេលនេះមិនថាជួញពីទីជិតឆ្ងាយមិនថាផ្លូវគោកឬក៏ផ្លូវទឹកក្តីទោះចំណូលចាំមិនច្រើនតែក៏មានភាពសុខដុមល្អផងដែរការធ្វើដំណើរជិតឆ្ងាយគឺពេលទៅមានសុវត្ថិភាពគួរសមតែត្រឡប់មកវិញក៏បីបន្ថែមការប្រឹងប្រយ័ត្នបន្តិចទើបជាការប្រសើររីឯបញ្ហាចាសេចក្តីស្នេហាកំឡោះក្រមុំជូនត្រូវរើចូលរកកម្មរកោមិនសូវទៀងទាត់នោះឡើយសម្រាប់អ្នកដែលកើតនៅឆ្នាំជូតនេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំឆ្លូវសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំឆ្លូវចាប់ពងមនុស្សប្រុសធាតុដីរាសីថ្ងៃនេះគឺល្អជាមធ្យមនៅថ្ងៃនេះបើលោកអ្នកចាំមានរឿងរ៉ាវថ្មីថ្មីចូលមកច្រើនដូច្នេះត្រូវចេះតស៊ូអត់ធ្មត់ខ្លះទើបឆ្លងគ្រាលំបាកលំបាកទាំងនេះទៅរួចការប្រកបការងាររបស់លោកអ្នកគឺមានការជឿនលឿនច្រើនក្នុងនោះបើទោះបីធ្វើអ្វីតតែខិតខំខ្លាំងទៅហុចផ្លែផ្កាក៏ជាទីកប់បំណងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមួយរយៈពេលនេះគឺមានការខ្សត់ខ្សោយក្នុងការរកផលចំណូលណាស់ដូច្នេះក៏បីមានការអត់ធ្មត់ក្នុងមុខរបរបន្តិចទៅប្រសើរហើយការធ្វើដំណើរចាស់ចិត្តនឹងគឺមានចាប់ប្រប្រែងល្អណាស់តែចាំមានក្រុមមនុស្សមកចាស់ជ្រៀតជ្រែកជានិច្ចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការលូតលាស់ចាស់ទៅមុខតិចតួចបំផុតតែការថយក្រោយនឹងគឺមានច្រើនផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំឆ្លូវនោះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំខាលសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំខាលចាប៉ុងយក្សស្រីធាតឈើរាសីថ្ងៃនេះគឺល្អជាមធ្យមនៅថ្ងៃនេះដោយសារតែរឿងល្អនិងរឿងអាក្រក់ស្ថិតនៅលាយឡំចាដូចគ្នាដូចនេះទោះបីធ្វើអ្វីលោកអ្នកតង់តែមានការចេះប្រយ័ត្នប្រយែងបើពំនោះនាំតែជួបចាប់ផលលំបាកណាមួយមកវិញជៀសមិនផុតឡើយ
អ្នកប្រកបមុខរបររកស៊ីជួញដូរគឺមានការជឿនលឿនទៅមុខនិងមានដំណើរថយក្រោយច្រើនជាងមុនដូច្នេះការជួញពីទីជិតឆ្ងាយចាំមិនសូវល្អប្រកបណាស់ណាទេនៅក្នុងរង្វង់គ្រួសារចាស់ស្ត្រីចូលប្រយ័ត្នកូនតូចតូចកើតរោគជំងឺឬក៏ចាស់រអិលដួលធ្លាក់ចុះពីទីខ្ពស់ដោយប្រការណាមួយរីឯបញ្ហាស្នេហាប្រុសស្រីបើចង់ធ្វើការជ្រើសរើសគូស្រករពុំល្អទេក៏បីមានការត្រួតពិនិត្យឲ្យបានគ្រប់ច្រងជ្រោយព្រោះច្រើនជួបគូកាមច្រើនជាគូព្រេងផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំខាននេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំថោះសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំថោះពងមនុស្សស្រីធាតឈើរាសីថ្ងៃនេះគឺស្រុតចុះនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់ចរចាឬក៏ទំនាក់ទំនងអ្វីមួយឡើយក្រៅពីនេះបើចង់សម្រាប់ចិត្តធ្វើអ្វីមួយសំខាន់ត្រូវតែមើលមុខមើលក្រោយឲ្យបានច្បាស់លាស់បើពុំនោះទេនឹងជួបក្តីសោកស្ដាយពេលក្រោយវិញជាក់ជាពំខានសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរគឺមានការតែងចូលលក់ចេញក្រនចាស់រស់រវើកផងដែរតែយ៉ាងណាចូលប្រយ័ត្នចាក់គ្រោះបាត់របស់របរនិងគ្រោះចាស់ចាញ់បោកគេផងដែរបញ្ហាសេចក្តីស្នេហាកំឡោះក្រវំកើតមានការខ្វាយខ្វល់ព្រោះតែម្នាក់ៗកើតក្តីចាស់រឿងប្រច័ណ្ឌរៀងរៀងខ្លួនផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំថោះនេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំរោងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរោងចាប់ពងទេវតាប្រុសធាតមាសរាសីថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកចាអាចទទួលដំណឹងល្អឬក៏មានចាបញ្ហាអ្វីមួយចូលមកឲ្យសប្បាយចិត្តផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលៀបដែរធ្លាប់តែបោលហួសឬក៏ហោះរំលងពេលនេះអាចឈានចាប់បានខ្លះខ្លះវិញហើយការធ្វើដំណើរចិត្តឆ្ងាយចេះជួបភាពសុខដុមទាំងពេលទៅទាំងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមីម៉ាយក្តីបើលោកអ្នកចង់ចាស់ផ្សំផ្គុំគ្រួសារឬក៏រៀបអាពាហ៍ពិពាហ៍តែងសម្រាប់ជោគជ័យដោយកប់បំណងសម្រាប់អ្នកដែលកើតនៅឆ្នាំរោងនេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំម្សាញ់សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំម្សាញ់ពងមនុស្សប្រុសធាតភ្លើងរាសីថ្ងៃនេះគឺស្រុតចោលនៅថ្ងៃនេះក្នុងហោប៉ៅគឺប្រកាសជួបបញ្ហាលំបាកនិងបើមានការកើតបញ្ហាអ្វីតែជួបចាស់នៅការរកម្មស្ទះផ្លូវចិត្តច្រើនទៀតផងអ្នកប្រកបមុខរបររកស៊ីគឺមានការខ្សត់ខ្សោយក្នុងការរកចំណូលហើយការជួយពីទីចិត្តឆ្ងាយទៀតសោកងាយចានឹងមានចន្លោះថែមទៀតដូចនេះគួរយកភាពចាក់ខន្តីដាក់ខ្លួនឲ្យបានច្រើនទៅប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកុំចង់ទុំមុនស្រគាលប្រយ័ត្នកើតជារឿងធំគ្មាននរណាជួយកើតបានសម្រាប់អ្នកដែលកើតនៅឆ្នាំម្សាញ់នេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំមមីសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមមីពងទេវតាស្រីធាតភ្លើងរាសីថ្ងៃនេះគឺខ្ពស់ត្រដែត
នៅថ្ងៃនេះដួងរសីរបស់លោកអ្នកនៅតែល្អប្រសើរដដែលទេម្ល៉េះហើយទោះបីធ្វើអ្វីឃើញថាជឿនលឿននិងហុយផលផ្លែផ្កាមកវិញក្រាន់ជាទីកក់ក្ដៅផ្លូវចិត្តផងដែរនៅខែនេះបើទោះបីស្ថិតនៅដំណើរការជីវិតរដាក់រដួលដោយសារតែរសីស្រុតចុះពិតមែនប៉ុន្តែនៅថ្ងៃនេះគឺល្អបើលោកអ្នកចាក់ខិតខំពុះពៀកិច្ចការងារនោះឃើញថាតែដំណើរការទៅមុខជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញលោកអ្នកជួយពីទីចិត្តឆ្ងាយមិនថាផ្លោកោឬក៏ផ្លោកទឹកក្តីតែហុចផ្លែផ្កាមកវិញក្រាន់ជាទីកក់ក្ដៅផងដែររីឯសម្ព័ន្ធស្នេហាប្រុសស្រីកុំចង់មានចិត្តរេព្រោះតែចាឃើញអ្នកថ្មីព្រោះអាចនាំមកនៅរឿងសោកការនៅពេលក្រោយជាជាពំខានសម្រាប់អ្នកដែលកើតនៅឆ្នាំមូមីនេះយ៉ាងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំមូមេសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមូមេពងទេវតាស្រីធាតមាសរាសីថ្ងៃនេះគឺពួរត្រដែតនៅថ្ងៃនេះដួងរាសីរបស់លោកអ្នកនៅតែល្អប្រសើរដដែលទេម្ល៉េះហើយទោះបីធ្វើអ្វីឃើញថាជឿនលឿននិងហុចផលមកវិញក្រាន់ជាជាទីកក់ក្ដៅផ្លូវចិត្តផងដែរនៅខែនេះទោះបីស្ថិតនៅដំណើរជីវិតចារដាក់ដដួលដោយសារតែដួងរាសីនឹងគឺធ្លាក់ស្រុតចុះក៏ពិតមែនប៉ុន្តែនៅថ្ងៃនេះល្អបើលោកអ្នកចាខិតខំពុះពៀកិច្ចការងារណាដែលនៅសេសសល់ពីមុនមកតែដំណើរការចាស់ទៅមុខវិញល្អយ៉ាងរលូនហើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺនៅថ្ងៃនេះគឺចាស់នឹងហុចផលផ្លែផ្កាចាស់តបមុខវិញក្រាន់ជាទីកក់ក្ដៅផងដែរហើយរីឯបញ្ហាសម្ព័ន្ធស្នេហាប្រសិយចាស់កំឡោះក្រមុំនឹងគឺជួបភាពផ្អែមល្ហែមជាប្រពៃណាស់សម្រាប់អ្នកដែលកើតនៅឆ្នាំមូមេនេះយាមមើលឆ្នាំជាបន្តទៀតនោះគឺចាស់ជាឆ្នាំវកសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំវកពងយៈប្រុសធាតដែករិស័យថ្ងៃនេះគឺស្រុតចោលនៅថ្ងៃនេះបើទូបីចាក់ដូររិស័យស្រុតចោលពិតមែនប៉ុន្តែលោកអ្នកត្រូវចងចាំពាក្យចាស់មួយឃ្លាដែរថាបើអ្នកអង្គុយចាស់រងចាំតែជោគវាសនាក៏មិនល្អប្រសើរដែរហេតុនេះតើតែចាស់ពឹងលើចំហខ្លួនឯងនោះទើបជោគសំណាងធ្លាក់មកដល់ដៃទៅរួចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះដែរគឺមានការដាច់មួយមួយក្របបំពល់បំពេញផងដែរហើយចំណូលចាស់ធំដុំនោះមិនងាយរកនឹងជួបផលលំបាកបំផុតរីឯបញ្ហាចាស់សម្ព័ន្ធស្នេហាកំឡោះក្រមុំទោះលោកអ្នកចាស់ធ្វើអ្វីគឺតែងតែមានចលូកើតចាស់រឿងដោយសារតែមានការបច្ចេកបច្ចានឡើងប្រយោជន៍ជាពិសេសគឺមានការចាក់អត់ប្រយោជន៍ច្រើនផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំវកនេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំចាស់រកាសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរកាពងយៈប្រុសធាតដែករាសីថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះដូររសីរបស់លោកអ្នកនៅតែខ្ពស់ដដែលទេដូចនេះដល់ផលល្អសម្រាប់ការសម្រេចចិត្តរឿងប្រកាសនិងរឿងការបដិតូនអ្វីមួយផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរកំពុងមានការចារិចលូតលាស់កកកកូសំហើយក៏ជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬក៏បើកធ្វើចំនួនតូចធំបំផុតការធ្វើដំណើរចិត្តឆ្ងាយគឺជួប
ជួបតែសេចក្តីសុខសង្សានដូចសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាចាក់កំឡោះក្រមុំគឺមានការជឿនលឿនទៅមុខនិងកំពុងផ្អែមល្ហែមចំពោះគ្នាជាប្រប្រីផងសម្រាប់អ្នកដែលកើតនៅឆ្នាំរកានេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំចសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំចពងយកស្រីធាតីរិស័យថ្ងៃនេះគឺស្រុកចោនៅថ្ងៃនេះលោកអ្នកធ្វើអ្វីគឺងាយទទួលរងនូវការប៉ះទង្គិចនិងការបញ្ហាល្អកកជាមួយនឹងអ្នកដតីណាក៏បីប្រយ័ត្នប្រយែងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញក្នុងថ្ងៃនេះមានការប្រែប្រួលផ្លាស់ប្ដូរឥតឈប់ឈរឡើយហើយថ្ងៃនេះគឺមានការដាំក្បាលចុះខ្លាំងដូច្នេះហើយចាត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបអាចជៀសផុតពីចលោះពាក្យតាទាំងពូនទៅរួចចំណែកអ្នកប្រកបមុខរបរចាស់ការងាររិទ្ធការឬក៏ក្រុមហ៊ុនឯកជនក្តីនឹងគឺមានភាពចាប់ផ្ទាំងប្រទើសច្រើនព្រោះក្រុមមនុស្សចាំចាប់កំហុសនិងព្យាបាទយាយីនោះក៏មានច្រើនផងដែររីឯបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍កំឡោះក្រមុំឬក៏ពោះម៉ែមីម៉ែក្តីពុំសូវចាស់យករឿងចាស់មកនិយាយច្រំដែលច្រំដែលច្រើនប្រយ័ត្នកើតចន្លោះវិវាទនៅក្បែរគ្នាមិនកើតសម្រាប់អ្នកដែលកើតនៅឆ្នាំចនេះយាមមើលឆ្នាំជាបន្តទៀតនោះដែលជាឆ្នាំចុងក្រោយចាស់គឺជាឆ្នាំកុលសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំកុលចាប់ពងមនុស្សស្រីធាតទឹករាសីថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះដូររស្មីចាស់លោកអ្នកនឹងគឺខ្ពស់ត្រដែតដូចនេះលោកអ្នកអាចចាស់សម្រុកការងារបានពេញទីហើយពីព្រោះថាផលល្អល្អកំពុងតែរងចាំជានិច្ចការប្រកបការងារសពបែបយ៉ាងទៅចាស់ទោះបីជាជួបការលំបាកលំបិននិងត្រូវការពេលវេលាក្តីតែអាចទទួលលទ្ធផលល្អល្អជានិច្ចចំណែកចាស់អ្នកប្រកបមុខរបររកស៊ីជួញដូរបើលោកអ្នកចាស់ចង់បើកហាងថ្មីឬក៏រកស៊ីអីហ្នឹងគឺចាស់តែជួបផលល្អល្អមកវិញជានិច្ចរីឯចាស់បញ្ហាសម្ព័ន្ធស្នេហាកំឡោះកំមុំបើមានការណាត់ជួបស្នេហាឬក៏គូស្នេហ៍សង្សារចាស់អ្វីមួយតែមានភាពផ្អែមល្ហែមនិងចាស់ស្រស់ស្រាយចំពោះគ្នាជាប្រប្រីផងសម្រាប់អ្នកដែលកើតនៅឆ្នាំកុលនេះហើយដូចនេះហើយចាចំពោះឆ្នាំទាំង12កុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនដល់លោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមីប្រាក់លុយកាក់ចូលផ្ទះសន្តិសុខធម៌ជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពុំខានហើយនេះហើយចាហោរាសាស្ត្រថ្ងៃសៅរ៍ទី25ខែមករាចាស់ឆ្នាំ2020បានបញ្ចប់ត្រឹមនេះសូមបងប្អូនកុំភ្លេចជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហោរាសាស្ត្រជំនឿហោរាសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរពេលនេះ Channel កាយីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតសូមអរគុណ